ដូចខ្ញុំនិយាយអញ្ចឹងបងរាល់ថ្ងៃនេះពួកខ្ញុំអញនិយាយបានថាយើងកើតមកអញនិយាយបានថាខុសភេទមួយបារីអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាពួកខ្ញុំក៏ជាមនុស្សដែររស់នៅក្នុងសង្គមដូចគ្នាអញ្ចឹងសង្ឃឹមថាមិនថាបងបងនារីបងបងបរោះឬក៏ភេទទី3គ្នាឯងក៏ដោយសូមមេត្តាកុំរើសអើងគ្នាឲ្យសោះប្រជាជនខ្មែរដូចគ្នាស្រឡាញ់គ្នាយើងឈ្មោះសំដៅទៅមុខទាំងអស់គ្នាចង់និយាយថាមានជាមួយនឹងគេហៅថាលក្ខណៈបែបណាបុគ្គលបែបណាសំខាន់គេចុចចិត្តបាយអ៊ូបងចុចចិត្តបាយអ៊ូថាអូភេទទី3អញ្ចេះភេទទី3អញ្ចេះភេទទី3អញ្ចេះដោយបុគ្គលបងពេលខ្លះជំនាន់មុនមុនផ្សេងជំនាន់ឥឡូវផ្សេងអ្នក ទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើច មិនត្រឹមតែយានយន្តថ្មីទោះជាយានយន្តកំពុងប្រើប្រាស់ក៏អាចយកការគ្រីមក LLC ដើម្បីទទួលបានប្រាក់កម្ចីរហូតដល់75%នៃតម្លៃយានយន្តដែលកំពុងប្រើប្រាស់ ជម្រាបសួរ ជម្រាបសួរបងជម្រាបសួរ មិនដែរមួយរយៈនេះរវល់ច្រើនទេ មករយៈនេះរៀងស្បើយបងដោយសារអីគេអឺយើងមានជាមួយនឹងបញ្ហាអីយើងដឹងទាំងអស់គ្នាហើយដល់ពេលអញ្ចឹងទៅការងារក៏យើងរៀងស្ងាត់ទៅតាមនឹងដែរបងចាប៉ុន្តែគាត់ថាសកម្មភាពជាមួយនឹងការចោះទៅជួយបងបងពិសេសក៏ដូចជាបងបងម្នាក់កងទ័ពគឺខ្ញុំនៅតែមានជាមួយនឹងសកម្មភាពនឹងរហូតគាត់ថាយើងអត់សូវបានសូវបង្ហាញទេបងយើងអញនិយាយបានថាយើង keep ជាមួយនឹងវីដេអូអស់នឹងទុកចា ឥឡូវនេះដោយសារតែរយៈពេលនៃការជាប់ពី screen កម្ពុជារហូតដល់ពេលនេះប្រហែលខែហើយហើយបានបំពេញការងារគេខ្លះមានគម្រោងបន្តការងារគេខ្លះដែរ ចាបងចាសម្រាប់តាំងពីពេលដែលចប់ Miss Queen មកដល់ពេលនេះបើខែ5យើងនេះគឺមួយឆ្នាំហើយបងត្រូវលាលែងតំណែងហើយការងារមានច្រើនមែនតើបងខាងស្ថាប័នគាត់មានដាក់ការងារឲ្យយើងក៏ដូចជាយើងមានជាមួយនឹងការងារផ្ទាល់ខ្លួនក៏ដូចជាខាងបងបងម្ចាស់ផលិតផលម្ចាស់ sponsor តាក់ទងមកយើងច្រើនចាដូចជាមួយយ៉ាងនេះអញ្ចឹងយើងស្បើយជាមួយនឹងគេហៅថាការងាររបៀបលក្ខណៈថាចេញ event concert ឬក៏អីប៉ុន្តែការងារជាមួយនឹងប្រដាផលផលិតផលគឺយើងមានច្រើនបងចា តែគេសម្រាប់ស្មោះក៏ឃើញច្រើនដែរ ច្រើនបងគាត់ថាពេលខ្លះយើងអត់សូវហ៊ានបង្ហាញទេបងដោយសារដូចនិយាយអញ្ចឹងយើងត្រូវការរក្សាសុវត្ថិភាពជូនពួកគាត់ដូចគ្នាចាបង ដែលទៅចិត្តឯងក្រោយពេលដែលបើយើងឆ្នាំដែលយើងជាប់បែរជាជួបនឹងបញ្ហានៅយើងអត់អាចទៅប្រកួតបាន អត់ទៅចិត្តទេបងគិតថាដើម្បីប្រទេសជាតិណាមួយក៏ខ្ញុំអត់ចង់ទៅដែរ ដូចគ្នាបងអញ្ចឹងគិតថាខាងស្ថាប័នគាត់នឹងរៀបចំឲ្យខ្ញុំទៅជាមួយនឹងគេហៅថាប្រទេសផ្សេងផ្សេងទៀតបងគាត់ទុកយើងចោលទេគាត់ថាយើងចាំមើលពេលវេលាក៏ដូចជាឆ្នាំណាប្រទេសណាដែលអាចស័ក្តិសមជាមួយនឹងយើងទៅបានអញ្ចឹងណាបងចា ចុះបើសិនជាខាងគេអញ្ជើញវិញតែយើងអាចសម្រេចចិត្តថាទៅឬក៏សម្រេចចិត្តថាមិន អញ្ជើញទៅប្រទេសនោះមែនបង បាទ ទៅ ទៅហេតុ ចា មូលហេតុ ចង់ទៅឲ្យឃើញថាភេទទី3គេហៅថាកម្ពុជាកម្ពុជារបស់យើងក៏ខ្លាំងដែរបងចាពួកអីឃើញខាងនោះគឺគេបូលីជាមួយនឹងរូបសម្រស់ភេទទី3កម្ពុជាយើងមែនតើចង់និយាយថាអញនិយាយបានថាទៅកាត់ជាមួយនឹងមនុស្សដែលគាត់របៀបលក្ខណៈថាគាត់បានធ្វើខ្លួនគាត់ទៅរបៀបថាងើបពីគេងើបអីចឹងទៅកាត់អញ្ចឹងចឹងតែអត់មកសង្កេតមើលថាភេទទី3កម្ពុជាយើងឥឡូវគឺស្អាតច្រើនណាស់បងស្អាតមែនតើសឹងតែថាខ្ញុំអាចបើនិយាយគាត់ស្អាតគេថាខ្មោចទេមើលខ្មោចគ្នាអាចចង់ស្គាល់ទៀតចា បាទ បង ថាគេកាន់តែបូលីគេកាន់តែមើលងាយយើងកាន់តែចង់ ចាចាចង់ទៅបង្ហាញសមត្ថភាពឲ្យឃើញបងចា តែបើសិនជាមិនមានឱកាសនៅក្នុងការបង្ហាញទៅលើឆាកអន្តរជាតិតែដល់យើងបញ្ចប់អាក្តីសម័យនៅក្នុងការឡើងឆាកអន្តរជាតិរបស់យើងដែរ អត់បញ្ចប់ទេបងបន្តទៀតពួកឲ្យយើងស្រឡាញ់ជាមួយនឹងវិស័យមួយនឹងបងព្រោះនេះជាក្តីសម័យរបស់យើងតាំងពីក្មេងមកដែរ មានសម្លឹងមើលឃើញថាកម្មវិធីណាផ្សេងដែលយើងអាចនឹងចូលរួមប្រកួតដែរនៅ ចាំមើលជាមួយនឹងការផ្ទេរតំណែងយើងហើយសិនបងតោះតែយើងចប់ជាមួយនឹងគេហៅថាការផ្ទេរតំណែងរួចរាល់ចាំយើងគិតតទៀតដោយសារឥឡូវយើងនៅក្នុងជួននៅក្នុងស្ថាប័នឡើយយើងជា Miss Queen Cambodia អញ្ចឹងណាបងចា តែឆ្នាំនេះតើមានការប្រកួតដែរអត់ដែរដើមលឺមក មានបងមានឆ្នាំមានការប្រកួតបេក្ខភាពគឺដាក់ពាក្យច្រើនមែនទេគ្រាន់តែថាយើងអត់តន់បង្ហាញជាមួយនឹងបេក្ខភាពដោយសារអីគេបេក្ខភាពខ្លាំងខ្លាំងគាត់ថាសុំលាក់គាត់សិនចាំបញ្ចេញគាត់ក្រោយក្រោយខ្លាចតែពេលបញ្ចេញទៅខ្លាចបងបងក្រោយក្រោយគាត់ហ៊ានដាក់ពាក្យអីចឹងណាបងចាមានអ្នកដែលគាត់ឆ្នាំមុនមុនគាត់ come back មកដូចគ្នាចា ដោយសារតែករណីថ្មីៗនេះឃើញមានការលេចឡើងនៃការបូលីភេទទី3ការរើសអើងលើបណ្ដាញសង្គមដែរចង់ឲ្យ Pancake មានជាសារសម្លេងចូលរួមក្នុងនាមជាបកញ្ញាដើម្បីគេហៅថាបើបញ្ឈប់ការរើសអើងភេទទី3 ចាដូចខ្ញុំនិយាយអញ្ចឹងបងរាល់ថ្ងៃនេះពួកខ្ញុំអញនិយាយបានថាយើងកើតមកអញនិយាយបានថាខុសភេទមួយបារីអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាពួកខ្ញុំក៏ជាមនុស្សដែររស់នៅក្នុងសង្គមដូចគ្នាអញ្ចឹងសង្ឃឹមថាមិនថាបងបងនារីបងបងបរោះឬក៏ភេទទី3គ្នាឯងក៏ដោយសូមមេត្តាកុំរើសអើងគ្នាឲ្យសោះប្រជាជនខ្មែរដូចគ្នាស្រឡាញ់គ្នាយើងឈ្មោះសំដៅទៅមុខទាំងអស់គ្នាចង់និយាយថាមានជាមួយនឹងគេហៅថាលក្ខណៈបែបណាបុគ្គលបែបណាសំខាន់គេចុចចិត្តបាយអ៊ូបងចុចចិត្តបាយអ៊ូថាអូភេទទី3អញ្ចេះភេទទី3អញ្ចេះភេទទី3អញ្ចេះដោយបុគ្គលបងពេលខ្លះជំនាន់មុនមុនផ្សេងជំនាន់ឥឡូវផ្សេងអ្នកខ្លះក៏គាត់បានភេទទី3ខ្លះច្រើនណាស់ណាបងម្ចាស់ហាងកែសម្ផស្សម្ចាស់ហាងសាឡនម្ចាស់ហាងលក់សម្លៀកបំពាក់ម្ចាស់ហាងអីសិតតែអូយម្ចាស់អូតែម្ចាស់តែគេអត់បញ្ចេញបងសិតតែជាភេទទី3ចង់និយាយថាគឺគេមានមុខជំនួយរៀងខ្លួនអញ្ចឹងសូមនិយាយថាកុំឲ្យមើលងាយជាមួយនឹងភេទទី3បងសូមលុបបំបាត់ជាមួយនឹងការរើសអើងភេទរូបរាងកាយពណ៌សម្បុរនឹងទាំងអស់គ្នាចាពួកយើងសិតសឹងតែរស់នៅក្នុងខុសផែនដីតែមួយប្រជាជនតែមួយបងអត់មានអ្នកណាគេចង់កើតមកអញ្ចឹងទេចាបង